ចាក់ធុងបាសរាំលេងសប្បាយក្នុងភូមិបាទក្រោយពេលទទួលអីសាតោបោះឆ្នោតរួចហើយបានជោគជ័យត្រូវបានក្រុមក្មេងស្ទៀវមកពីភូមិផ្សេងដេញកាប់បណ្ដាលឲ្យមានរបួសស្លាប់ចោលប្រពន្ធនិងកូន3នាក់កំព្រាបាទចាសាហាវណាចាចាហាវចាហាវក្មេងៗថាចាហាវចាហាវបរោះម្នាក់បានស្លាប់ចោលប្រពន្ធឲ្យនៅមេម៉ាយនឹងមិនសល់ទុកកូនតូចតូចបាទកំព្រារហូតដល់3នាក់ខណៈដែលមានកម្មវិធីរំលេងនៅក្នុងភូមិកំពុងតែសប្បាយក៏ស្រាប់តែមានក្រុមក្មេងស្ទៀវស្ទៀវមកពីភូមិផ្សេងជាច្រើនទៀតមកចូលរួមរំលេងជាមួយក៏មានតំណោះពាក្យសម្ដីមានការគុំគូនគ្នាឈានរហូតទៅដល់មានការប្រួតវាយគ្នាមួយក្រុមមួយក្រុមមានគ្នាចាប់ពី20នាក់ទៅ30នាក់រហូតដល់ជនក្នុងគ្រោះមានរបួសខ្សោះឈាមរហូតដល់ស្លាប់បង្កមានការភ្ញាក់អើកាលពីវេលាម៉ោង12:30នាទីរំលងអត្រាឈានចូលថ្ងៃ31ខែកក្កដាឆ្នាំ2018នៅចំណុចទំនប់ព្រៃទីតុយភូមិព្រៃទីតុយឃុំយាអង្គស្រុកពងខេត្តកំពង់ស្ពឺតាមសម្ដីរបស់ស្ត្រីឈ្មោះឈួនសានីអាយុ33ឆ្នាំមុខរបរជាកសិករអះអាងថាខ្លួនជាប្រពន្ធជនរងគ្រោះមានឈ្មោះហោមស្រស់អាយុ31ឆ្នាំមុខរបរកសិកររស់នៅក្នុងភូមិព្រៃទីតុយឃុំយាអង្គស្រុកពងខេត្តកំពង់ស្ពឺបាននិយាយឲ្យដឹងថាប្តីរបស់នាងត្រូវបានក្រុមក្មេងស្ទៀវជាច្រើនអ្នកបាទពួតស្ទាក់កាប់សម្លាប់ប្តីរបស់គាត់ធ្វើឲ្យគាត់ក្លាយជាស្ត្រីមេម៉ាយនិងបន្សល់ទុកកូនកំព្រាចំនួន3នាក់នៅក្នុងបន្ទុកថែមទៀតផងដោយសារតែនៅក្នុងភូមិមានកម្មវិធីចាក់ធុងបាសរាំលេងសប្បាយអបអរសាទរថ្ងៃបោះឆ្នោតនោះហើយក៏មានមនុស្សចូលរួមរាំលេងមកពីភូមិជាច្រើនដូចជាភូមិពាណិជ្ជភូមិទួលថ្មីជាដើមរហូតដល់មានតំណោះតែម្ដងបាទតាមសម្ដីរបស់មន្ត្រីនគរបាលបានឲ្យនិយាយឡើងថានៅមុនពេលកើតហេតុនោះនៅក្នុងភូមិព្រៃទីតុយនោះមានបង្កើតកម្មវិធីរាំធំបាសហើយមានក្មេងៗជាច្រើនបានមកពីភូមិទួលថ្មីនិងក្មេងៗមកពីភូមិពាណិជ្ជជាច្រើនបានមករាំលេងផងដែរហើយក៏ស្រាប់តែឡងអត្រាធានយល់ថ្ងៃទី31នោះក៏មានក្មេងក្រុមស្ទៀវមួយក្រុមទៀតបាទជិះម៉ូតូមកពីកន្លែងរំលេងធំបាសនោះហើយក៏មានការភ្ញាក់ផ្អើលថាមានការវាតប់កັບចាក់គ្នាបណ្ដាលឲ្យបរោះជាជនរងគ្រោះខាងលើរងគ្រោះរបួសធ្ងន់ធ្ងរតែត្រូវគេកាប់មួយកំបិតចំក្បាលហើយទៅជៀកខាងឆ្វេងត្រូវរបួសហូរឈាមចូលខ្លួនក្រុមអ្នកភូមិព្រៃទុយបាននាំគ្នារត់ដេញបាទក្រុមក្មេងស្ទៀវមកពីភូមិពាណិជ្ជនិងមកពីភូមិទួលថ្មីរហូតមកដល់ទំនប់អូខ្សាខ្យាទើបត្រឡប់ទៅផ្ទះវិញបានឃើញបរោះនោះឈ្មោះហោមស្រស់របួសធ្ងន់ធ្ងរហើយក៏បាននាំគ្នាដឹកយកទៅព្យាបាលនៅគ្លីនិកឯកជនមួយកន្លែងដោយស្នាមរបួសធ្ងន់ធ្ងរពេកបណ្ដាលឲ្យស្លាប់តែម្ដងក្រោយមានការភ្ញាក់ផ្អើលនគរបាលមូលដ្ឋានមករាយការណ៍ទៅនគរបាលស្រុកឲ្យចុះពិនិត្យនិងបង្គុលសាកសពឲ្យសាច់ញាតិយកទៅធ្វើបុណ្យតាមប្រពៃណីបាទពិតជាចូលរួមសោកស្ដាយបាទ